ជាទីគោរពនិងជាទីមេត្រីនីតិវប្បធម៌នៃសប្តាហ៍នេះបានអញ្ជើញលោកប្រាក់បូនប្រធានមន្ត្រីវប្បធម៌ខេត្តតកែវដែលលោកនឹងឡើងមកបកស្រាយជូនអំពីល្ខោនយីកេរឿងស្វណ្ណសាមដែលល្ខោននេះគឺបានជ្រើសរើសយកមកសម្ដែងនៅក្នុងមហោស្រពសិល្បៈមហាជនកាលពីឆ្នាំ2013សូមអញ្ជើញយើងតតនឹងទស្សនាបទសម្ភាសន៍ដូចតទៅសូមគោរពពូបាទជំរាបសួរចា៎អឺនេះខ្ញុំសូមថ្លែងអំណរគុណដែលលោកពូបានចំណាយពេលវេលាមានតម្លៃក្នុងការចូលរួមបង្ហាញអំពីល្ខោនយីកេអឺជាសំណួរជាបឋមនេះខ្ញុំសូមឲ្យលោកពូជួយបកស្រាយនៅបច្ចេកទេសទម្រង់យីកេថាតើទម្រង់យីកេនេះមានបែបបទយ៉ាងដូចម្តេចខ្លះដែរចា៎សូមជឿបាទសូមអរគុណសូមថ្លែងអំណរគុណដល់នីតិវប្បធម៌របស់ស្ថាប័នវប្បធម៌នៃចិត្តសិល្បៈនិយាយពីយីកេគេថាយីកេនេះមានប្រភពនៅកម្ពុជាយើងនៅកម្ពុជាយើងដែលឡែកថាមានប្រភពនៅតកែវនេះវាច្រើននៅតកែវវាច្រើនក្នុងនោះមានខេត្តកពតមានទូទាំងប្រទេសដែរប៉ុន្តែការសិក្សាស្រាវជ្រាវឃើញច្រើនជាងគេនៅខេត្តតកែវហើយយើងខ្ញុំអ្នកខេត្តតកែវនេះបានទទួលដំណរទូលដំណរពីមរតកយីកេនេះសិល្បៈយីកេនេះហើយលោកតាជេងផុនដែលជាគ្រូបាទយាយក៏លោកបានប្រាប់ច្បាស់លាស់ដែរថាតកែវប្រយ័ត្នបាត់យីកេតបាត់យីកេគឺត្រូវទទួលខុសត្រូវជាមួយចំពោះមុខជាតិទាំងមូលព្រោះมันអាចទេมันឲ្យបាត់យីកេទេអញ្ចឹងការនៅរៀននៅឡើយការនៅរៀនខ្ញុំបានទទួលពាក្យបណ្ដាំមកលោកតាហើយមកខិតខំប្រឹងប្រែងសិក្សាស្រាវជ្រាវយីកេនេះតួកាលពីមុនយើងបានសិក្សាស្រាវជ្រាវយីកេតែរៀនតែពីសាលាទៅពីសាលាវិនិយោគឋានសិល្បៈអញ្ចឹងយើងគិតឃើញថាចំណេះប៉ុណ្ណេះយើងអាចគ្រប់គ្រាន់អាចប្រើហើយ85បទប៉ុន្តែដល់យើងសិក្សាស្រាវជ្រាវបន្តទៅទៅមើលក្រមប្រវត្តិរបស់លោកតាខីសិស្សតាខីហើយសិក្សាអំបូររបស់តាដួងសិក្សារបស់នៅក្នុងខេត្តតកែវជាច្រើនមានតាខាន់តាខាត់បាទតាលឹមដែលនៅមានខេត្តតកែវឥឡូវនេះយីកេនៅខេត្តតកែវនៅមាននៅឡើយប៉ុន្តែมันសម្បូរបែបដោយសារយីកេសិល្បៈយីកេនឹងប្រជាពលរដ្ឋលោកខ្ញុំសូមចេះមើលពួកជ្រៀងច្រើនហើយគាត់នៅបែបបុរាណច្រើនអញ្ចឹងការសម្ដែងมันជឿនលឿនដោយប្រសាដល់ជឿនលឿនវិសាអញ្ចឹងប្រភពចំណូលពីយីកេវាអត់ស្ូវមានដល់អត់ស្ូវមានវាកាលណាអត់មានថវិកាជំអត់មានចំណូលវងសិល្បៈមួយវានឹងត្រូវបាត់បង់កិច្ចដល់ពេលដងខេត្តតកែវបានសិក្សាស្រាវជ្រាវនឹងចងក្រងឯកសារទុកមកដល់បច្ចុប្បន្នយើងឃើញប័ណ្ណចម្រៀងយីកេបានដែលយើងចងក្រងទុកនោះបាន90បទហើយឯ90បទគឺបានឲ្យទៅ UNESCO ចងក្រងជាសិទ្ធិហើយសហការគ្នាជាមួយនឹងក្រសួងវប្បធម៌គឺយើងខ្ញុំផ្ទាល់នេះបានចងក្រងឯកសារបាន90បទ90បទក្នុងនោះយើងរកឃើញបន្ថែមទៀតនឹងរបៀបច្រៀងយីកេជាច្រើនទៀតរបៀបច្រៀងបាត់ដដែលហើយរបៀបច្រៀងហើយរបៀបច្រៀងនេះមានដោយឡែកដោយឡែកដោយឡែកហើយច្បាស់លាស់ប្រុសច្រៀងយ៉ាងម៉េចស្រីច្រៀងយ៉ាងម៉េចគឺច្បាស់លាស់មិនមែនចេះតែច្រៀងដូចយើងអ្នកខ្លះច្រៀងទៅមិនដឹងថាប្រុសច្រៀងយ៉ាងម៉េចស្រីច្រៀងយ៉ាងម៉េចយើងរកឃើញក្បាច់មួយចំនួនធំក្បាច់យើងហើយកំពុងតែខិតខំប្រឹងប្រែងចងក្រងតាមរយៈការសម្ដែងតាមដែរហើយនឹងសិក្សាស្រាវជ្រាវពីមុនយើងបានតែសំលេងទេរូបពិបាក
រូបវិបាកតែឥឡូវនេះយើងបានទាំងសំលេងបានទាំងឯកសាររូបភាពបើសិនជាយើងសិក្សាស្រាវជ្រាវមែនទែនគឺបានដឹងថាក្បាច់យីកេនិងក្បាច់រាំវង់ខ្មែរដូចគ្នាបែបបាត់ភាកច្រើនស្របដៃស្របជើងយីកេមានតែនៅលើមនុស្សដល់លើនៅលើមនុស្សវាជាអរូបិយអញ្ចឹងវាបាត់ស្មើណាមិនដឹងទេវាកាលណាមានមនុស្សនៅគាត់នៅតែមនុស្សបាត់វាបាត់អញ្ចឹងហើយបានជាខិតខំប្រឹងប្រែងសិក្សាស្រាវជ្រាវចងក្រងថតរូបក្រៃលោបាននៅថ្ងៃក្រោយយីកេគឺជាសិល្បៈដង្វាយដល់អរុអរៈអ្នកតាបើយើងពិនិត្យមើលឲ្យច្បាស់ទៅទៀតតាមរយៈគ្រឿងសក្ការៈយីកេនេះគេប្រើបាយសីបាយសីបច្ចុប្បន្ននេះសម្ដែងយីកេអត់មានបាយសីអត់អំណាចទេសម្ដែងចំណែកយីកេអត់មានបាយសីដោយអត់បានគ្រប់គ្រូអញ្ចឹងអញ្ចឹងមានបាយសីមានផ្កាមានលេខយើងឃើញបាយសីគឺជាតំណាងឲ្យលិង្គាគឺសម័យតាំងពីសម័យនគរភ្នំហើយយើងមើលយើងឃើញផ្កាផ្កាដូចផ្កាលិអរិយចឹងគេប្រើផ្កាចំបៃពេលដែលគាត់ឡើងរំពេលកន្លែងរំដំបូងឡើងងើបឡើងឡើងគឺគាត់ដូចអរិយរាល់ឡើងរំមើលគ្រឿងសំណែនចឹងគេសែនអីខ្លះគាត់ឡើងមើលរំគឺដូចបេះបាត់តែម្ដងនេះខ្ញុំមានសំណួរមួយទៀតដែរថាតើលោកពូមានគោលបំណងអ្វីដែលលោកពូជ្រើសរើសយករឿងសមណសាមសម្ដែងក្នុងទម្រង់ល្ខោនយីកេចូលទៅក្នុងចូលទៅប្រគួតក្នុងមហោស្រពសិល្បៈមហាជននីអាកាសនោះចា៎នេះជាបំណងធំរបស់យើងខ្ញុំហើយសម្រាប់ជួយការងារអប់រំរបស់យុវជនព្រោះថាសិល្បៈយីកេនេះសិល្បៈយីកេនេះមានភាពទន់ភ្លន់មួយហើយជាសិល្បៈបុរាណយើងមួយហើយដើម្បីចង់ឲ្យយុវជនរបស់គ្នានឹងស្គាល់តម្លៃនៃសិល្បៈបុរាណខ្មែរនេះទី1ទី2ទូអង្គសវណ្ណសាមគឺជាទូអង្គមួយល្អទូអង្គមួយដែលកើតចេញពីព្រះពោធិសត្វអពុកម្ដាយគឺទទួលមេត្តាករុណាមុទិតាឧបេក្ខាគឺដល់បុត្រហើយបុត្រទទួលវិញនៅការតបស្នងសងគុណវិញបំរើការបំរើមេត្តាមេត្តាវិញឲ្យបុត្រទាំងអស់ហ្នឹងងាកទៅឃើមើលសវណ្ណសាមឲ្យបុត្រទាំងអស់ហ្នឹងងាកទៅគោរពមេត្តាមេត្តាឲ្យបុត្រទាំងអស់ហ្នឹងងាកមកគោរពសិលធម៌ប្រពៃណីទំនៀមទម្លាប់របស់ខ្មែរសូមអរគុណពូសម្រាប់ការបកស្រាយនិងចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមនៅបង្ហាញនៅទម្រង់ល្ខោនយីកេនេះឱកាសនេះនីតិវប្បធម៌សូមអនុញ្ញាតគោរពជូនល្ខោនយីកេរឿងសវណ្ណសាមដែលបានសម្ដែងក្នុងមហោស្រពមហាជនសូមអញ្ជើញយាងតតនឹងទស្សនាដូចតទៅល្ខោនយីកេដែលមានចំណងជើងថាសុវណ្ណសាមចៅវិទូយ៉ាងលេI'm not afraid to die.
ញវាចាសូមអភ័យញាតិប្រុសស្រីលោកតាយាយនីងពូអ៊ំក្រែងឃ្លងឃ្លាស្ដីពុំជីកជាមិនសំរម្យបាទបាទបន់ទាសសូមញាតិអ៊ីអ៊ំអត់ទោសាបាទព្រោះក្រុមខ្ញុំនឹងដំរើសយកបាទមកពីស្រែអត់ពូកែប្រែប្រាច់ប្រាច់ដូចអ្នកសាទេបាទនេះណាចំណេះដឹងប្រឹងខ្លាំងណាស់ត្រឹមសាលាបាទវត្តវាវាពេញខ្លាចខុសបាទហើយសូមជម្រាបឲ្យបានជៀបថាយីគេបាទហើយបានរៀនផ្ទេពីតាយាយក្រែងកំស្ទះបាទព្រោះអត់បានរៀនគ្មានក្តារខៀនហើយក៏គ្មានត្រាកត់បាទក្រែងពុំស្ទាត់លាត់វាចាថាសោះខានណាបាទណែម៉េចសំឡាញ់ណែណែម៉េចយើងមកនឹងណែយើងសំដែងយើងអីអូអូផ្លេចបាទណែលោកគ្រូប្រាក់បងបាទបាទបានជម្រាបប្រាក់ក្រុមសិល្បៈរបស់យើងខ្ញុំនេះថាសំដែងរឿងសុវណ្ណសាមអូណែសំដែងរឿងសុវណ្ណសាមហ្នឹងហើយសុវណ្ណសាមសំដែងរឿងសុវណ្ណសាមហ្នឹងពីឈុតណាដល់ឈុតណាបាទទៀតណាគឺចាប់ដើមសម្ដែងត្រឹមឈុតបាទឈុតសុវណ្ណសាមបំរើមាតាបិតាទៀតសុវណ្ណសាមបំរើតើនេះសូមអញ្ជើញទស្សនាល្ខោនយីកេសម្ដែងរឿងសុវណ្ណសាមដូចតទៅបាទអេយ៉ាអើយដើម្បីបំពេញធម៌កតញ្ញូពោធិសត្វសុមេបាព្រឹកបោះអាស្រមប្រកេនផល្លាថ្ងៃទៅដងទឹកស្ទឹងមកសម្បតាបំរើមេបាគ្រប់ពេលវេលាI'm sorry.
តបធរដល់អត្តមខន្តីភិរៈសលង្ការោសក្តីអត់ធន់ជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញប្រាប់មេតា
បិតាខ្ញុំផងមានគេបាញ់ខ្ញុំឈឺកន្លងគំទេវតាផងអើយប្រាប់ដំអើយyou
លោកទាំងពីរមេត្តាយ៉ាងណាសុវណ្ណសាមមកកក់ច្របាច់
ំកាលាសំអ្នកសំរានបើស្ដាច់ធ្វើបានទោះបីខ្សាច់ក៏ខ្ញុំមិនស្ដាយសូមទូលលោកផងអំពីចង់ថាខ្ញុំឃ្លាតឆ្ងាយតែបានយល់ផែសុវណ្ណសាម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 សាប់អើយស្មានតើដូចចាក់ទៅបាត់ស្លាប់ក្មេងសមនេះឆាប់មកមរណាស្មានកាយជីវិតអនត្តាកាលណាក្មេងណាមិនទៀងស្លាប់ស្មានសាមទៅហើយនាទីវប្បធម៌នៃសប្តាហ៍នេះសូមស្លេះត្រឹមតែប៉ុណ្ណេះសិនសូមសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទូរទស្សនិកជនរងចាំតាមដានទស្សនាភាពបន្តនៃល្ខោនយីកេឬសវណ្ណសាមនៅសប្តាហ៍ក្រោយនាថ្ងៃប្រហ័សតាមពេលវេលានិងម៉ោងដដែលសូមអរគុណនិងសូមគោរពលា